ជាជុំលេងយុវជនសូមជួនពោរដំណានថ្ងៃត្រង់ទី18ខែមេសាឆ្នាំ2022អេដាមថងខុនថ្លែងថាបុនជួឆ្នាំ3ថ្ងៃបូកទាំងថ្ងៃអាទិត្យមួយថ្ងៃទៀនសរុបចំនួនភ្ញៀវដែលចូលទូទាំងប្រទេសមានចំនួន517,000នាក់កិច្ចប្រជុំកកំពូលពិសេសអាស៊ានអเมริกาនៅធ្វើឡើងនៅរដ្ឋធានីវ៉ាសិនតោននៅថ្ងៃទី12-13ខែឧសភា ក្រុមអ្នកស្រាវជ្រាវមកពីក្រសួងប្រាធានរកឃើញប្រភេទសត្វក្នុងរុក្ខជាតិនៅភ្នំណាមលៀកកំពុងសង្ស័យជាប្រភេទថ្មីរបស់ពិភពលោកអ្នកប្រយុទ្ធអ៊ុយក្រែននៅទីក្រុងមាវីប៉ូលតអ៊ូអ៊ុក្រែនណាលៀលមិនព្រមចះចាញ់តាមអវសានរបស់រុស្ស៊ីរុស្ស៊ីប្រមាណអាមេរិកឲ្យជົບផ្តល់ស្ទីវវុតដល់អ៊ុយក្រែនបើមិនដូច្នោះទេនឹងជួបផលវិបាកដែលមិនអាចកៀកបានអាយ៉ិត៉ាំថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងថា អ្នកការពិធីបុណ្យចូលឆ្នាំប្រប្រៃណីជាតិខ្មែររយៈពេល3ថ្ងៃនៅថ្ងៃអតិ្តមួយថ្ងៃទីនពលចាប់ពីថ្ងៃទី14ដល់ថ្ងៃទី17ខែមេសាឆ្នាំ2022នៅទូទាំងប្រទេសកម្ពុជាទទួលបានភ nydd ទេសចរសរុបចំនួន5លាន147,55754អ្នកក្នុងនោះមានភ nydd ជាតិ5លាន144,495អ្នកនិងភ nydd បរទេសផ្ទៃក្នុងចំនួន35,259អ្នក ចម of ្ពោះទូលេយប្រចាំថ្ងៃរូមមានថ្ងៃទី14ខែមេសាភ្នียวមានចំនួន86,2897នាក់ថ្ងៃទី15ខែមេសាភ្នียวមានចំនួន1,575,9251នាក់ថ្ងៃទី16ខែមេសាភ្នียวមានចំនួន2,148,178នាក់ថ្ងៃទី17ខែមេសាភ្នียวមានចំនួន58,5428នាក់ có đấuteisjo សំខាន់ៗរយៈពេល4ថ្ងៃនេះរួមមានខេត្តបាត់ដំបង65,3896ណេខេត្តកំពង់ចាម54,190ណេខេត្តបន្ទាយមានជ័យ47,1119ណេខេត្តសៀមរាប45,5984ណេខេត្តព្រៃវែង39,6328ណេ ខេត្តកំពង់ស្ពឺ34500018នាក់ខេត្តប៉ោយប៉ែត338916នាក់ខេត្តកំពង់ឆ្នាំង30561នាក់ខេត្តកំពត284893នាក់ខេត្តព្រះសីហនុ266000 264308នាក់រាជធានីភ្នំពេញ24460នាក់អេដាមរដ្ឋមន្ត្រីថងខុនបានឡើងថាចំនួនភៀវទេស្ជោប្រមាណ ជាង5លាន17000000នាក់ក្នុងរយៈពេល4ថ្ងៃនេះគឺជាចំនួនមួយដល់ច្រើនលើពីការបង្កតងនិងជាចំនួនខ្ពស់មែនតែនចាប់តាំងពីរាជរដ្ឋាភិបាលបានប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍សកលនៃអំឡុងខែធ្នូឆ្នាំ2021គណៈពិធីប៊ុនឆ្លងឆ្នាំសកលកុម្ភៈភញោសរុបមានប្រមាណ2លាននាក់ហើយពិធីប៊ុនចូលឆ្នាំចិនភញោសរុបមានប្រមាណ94ម៉ឺននាក់ អៃដាមបានតរថាប្រជុំប្រោតភិជាច្រើនបានសម្រុខត្រឡប់ចូលរិទ្ធិនីភ្នំពេញវិញចាប់ពីពេលរសៀលថ្ងៃទី17ខែមេសាដែលធ្វើឲ្យចារចរនៅតាមដងផ្លូវជាតិសំខាន់សំខាន់មានភាពមមាញឹកខ្លាំងបើតាមឯកឧត្តមរដ្ឋមន្ត្រីថងខុនចរອນភ្ន يو ទេសចរដល់ច្រាននេះបានបង្កើតជាផលប្រយោជន៍សេដ្ឋកិច្ចដល់ច្រានទាំងនៅធនៈជាតិនិងនៅតាមមូលដ្ឋានបណ្ដាសណ្ឋាគារប៊ូទិកផ្ទះសំណាក់និងសេវាស្នាក់នៅផ្សេងផ្សេងនៅស្ទើរគ្រប់ខេត្តដែលមានលັດតិភាពបើកអាជីវកម្មឡើងវិញ បានទទួលការកក់ពេញស្ទើរ100%តន្ទឹមនឹងនេះបណ្ដាភោជនីយដ្ឋាននិងអាហារដ្ឋានក៏មានភញើចូលស្ទើរពេញពេញក្នុងរយៈពេល3ថ្ងៃនេះដែលមានភាពខុសគ្នាធៀបនឹងពេលមានវិបត្តិ COVID-19 ខ្លាំងដែលពួកគាត់ភ័យច្រើនបានរៀបចំមហោបាហារដោយខ្លួនឯងសម្រាប់បរិភោគតាមផ្ទះ កម្ពុជាក្នុងនាមប្រធានអាស៊ានបានចេញសេចក្តីថ្លែងការណ៍ព័ត៌មានរបស់ប្រធានអាស៊ានដោយប្រកាសថាអាស៊ាននិងសហរដ្ឋអាមេរិកនឹងធ្វើកិច្ចប្រជុំកំពូលពិសេសនៅរដ្ឋធានីវ៉ាសិនតោននៅថ្ងៃទី12-13ខែឧសភាឆ្នាំ2022ខាងមុខយើងតាមសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាក្នុងនាមជាប្រធានអាស៊ានកម្ពុជាសូមធ្វើសេចក្តីប្រកាសជូនជាព័ត៌មានអាស៊ាននិងសហរដ្ឋអាមេរិក network ិច្ចប្រជុំកំពូលពិសេសដើម្បីអបអរសាទរដំណាក់តំណងដៃគូសន្តិភាពអាស៊ានសរុបរំរេចដែលមានរយៈពេល45ឆ្នាំមកហើយនេះគឺជាកិច្ចប្រជុំកំពូលពិសេសលើកទី2កើតចាប់ពីឆ្នាំ2016ហើយការជួបប្រជុំគ្នាដោយផ្ទាល់មុខលើកទី1សម្រាប់ថ្នាក់ដឹកនាំយើងកើតចាប់តាំងពីឆ្នាំ2017មកថ្នាក់ដឹកនាំអាស៊ាននិងប្រធានាធិបតីโจ Biden ក្នុងពិភាក្សាគ្នាអំពីបទពិសោធន៍នៅវិធីសាស្ត្រនានាដើម្បីបង្កើនកិច្ចសហប្រតិបត្តិការក្នុងវិស័យជាច្រើនដែលជាអាចរូមមានការឆ្លើយតបនឹងជំងឺកូវីដ -19 សន្តិសុខសុខភាពសកលការផ្លាស់ប្តូរអាកាសធាត u ការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចសហប្រតិបត្តិការលំហសមុទ្រការអភិវឌ្ឍធនធានមនុស្សការអប់រំនិងជំរំដំណាក់ជំននរាជរដ្ឋាភិជននិងប្រជាជនក៏ដូចជាការតបឆ្លើយតបនឹងដំណាក់ជំននសេដ្ឋកិច្ច ប្រធានដដែលបាននឹងទីថាថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកក៏នឹងធ្វើការផ្លាស់ប្តូរយោបល់គ្នាផងដែរអំពីបាញាធម្មន្តអន្តរជាតិដែលជាផលប្រយោជន៍និងកង្វល់រួមនៅក្នុងអំឡុងពេលនៃកិច្ចប្រជុំកំពូលពិសេសជាប្រវត្តិសាស្ត្រនេះថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកក៏នឹងដាក់ចេញនូវទិដៅអនាគតនៃដំណើរបរវិងអាស៊ាននិងសហរដ្ឋអាមេរិកហើយនឹងលើកកំពំពោះភាពជាដៃគូយុទ្ធសាស្ត្រសម្រាប់ផលប្រយោជន៍រួមទៅវិញទៅមកនៃប្រជាជនអាស៊ាននិងប្រជាជនសហរដ្ឋអាមេរិក ទេប្រជុំកំពូលពិសេសនេះក៏នឹងបញ្ជាក់ឡើងវិញផងដែរក្នុងការបដិញ្ញត្តិចិត្តរួមគ្នាដើម្បីរក្សាស្ថិរភាពនិងឯកភាពអាស៊ានតាមរយៈយន្តការនានាដែលដឹកនាំដោយអាស៊ានក៏ដូចជាដើម្បីបង្កើនជំនឿនិងទំនុកចិត្តគ្នាទៅវិញទៅមកក្នុងការថែរក្សាសន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់ webpatchie ដំណើរកួររីរីនៅពេលក្រុមអ្នកស្រាវជ្រាវមកពីกระทรวงប្រដ្ឋានឬឃើញប្រភេទសัตว์នៅរកជាតិមួយចំនួនស្ថិតនៅក្នុងការសង្ស័យអាចជាប្រភេទថ្មីសម្រាប់ពិភពលោកនិងជាកំណត់ត្រាថ្មីសម្រាប់ប្រទេសកម្ពុជាព្រមទាំងប្រភេទដែលเติบមានសម្ណាដំបូងសម្រាប់ប្រទេសកម្ពុជា ក៏បញ្ជាក់ថាការបញ្ចេញឲ្យដឹងពីមតកភិបនេះនៅពេលក្រុមអ្នកស្រាវជ្រាវក្រុមការងារជំនាញនយុកាធានជីវៈចម្រុះនៃกระทรวงប្រដ្ឋានជាមួយមន្ត្រីប្រដ្ឋានខេត្តមណ្ឌលគិរីបានចាត់ធ្វើការសិក្សាស្រាវជ្រាវនិងវាតម្លាយស្ថានភាពជីវៈចម្រុះនៅក្នុងដែនចម្រឹកសัตว์ប្រៃភ្នំណាមលាខេត្តមណ្ឌលគិរីនៅពេលថ្មីថ្មីនេះសម្រាប់ការសិក្សាស្រាវជ្រាវនេះគឺធ្វើឡើងក្នុងកនូវបំងរៀបចំចងក្រងជាឯកសារដើម្បីដាក់ភ្នំណាមលាជាតំបន់ភូកសិកម្មនៃអង្គការយូនីសេកូ យុទ្ធជនអ៊ុយក្រែនដែលជាប់គាំងនៅក្នុងរោងចក្រដែកមួយនៅក្នុងការតស៊ូចុងក្រោយមួយក្តាប់តូចនៅក្នុងទីក្រុងមាវីប៉ូលដែលខ្ទេចខ្ទាំនោះបានប្រងើយកន្តើយនឹងអសានាវ៉ាតចោះចាញ់ឬមិនអ៊ីចឹងត្រូវស្លាប់ពីរុស្ស៊ីកាលពីថ្ងៃអាទិត្យទី17ខែឧសភាហើយបានព្យាយាមទប់ទល់នឹងការដំដាមយកទីក្រុងកំពុងផែយុទ្ធសាស្ត្រដ៏សំខាន់នេះ ការដួលរលំទីក្រុងម៉ាពីលដែលជាទីតាំងនៃការឡោមព័ទ្ធរយៈពេល7សប្តាហ៍ដោយកងមេតានិងក្លាយជាជាចំណេះដល់ធម៌បំផុតរបស់ទីក្រុងមូស្គូក្នុងសង្គ្រាមមួយនេះការដណ្ដើមយកទីក្រុងភៀកខាន់ដបងនេះក៏នឹងអនុញ្ញាតឲ្យរុស្ស៊ីធានាបានពេញលេញនៅច្រករបៀងដីគោកទៅកាន់ឧបទ្វីបគ្រីមៀដែលខ្លួនបានកាត់យកពីអ៊ុយក្រែនក្នុងឆ្នាំ2014នឹងដកហូតកំពុងផែដ៏សំខាន់នឹងត្រួតសម្បត្តិឧស្សាហកម្មដ៏មានតម្លៃពីអ៊ុយក្រែនផងដែរ គណៈដៃមីស៊ីលនឹងក្របរការបស់ខ្លួនបានវាប្រហារទៅលើផ្នែកផ្សេងទៀតនៃប្រទេសនេះរុស្ស៊ីបានបំប្រមាណថាទាហានអ៊ុក្រែនចំនួន2500នាក់និងទាហានស៊ីឈ្នួរបរទេសប្រហារ400នាក់បានជាប់នៅក្នុងរោងចាក់ដែក Azovstal ដល់ធំទូលាយមួយដែលក្រត់ដណ្ដប់លើផ្ទៃដីជាង11គីឡូម៉ែត្រការ៉េនិងក្រត់ដណ្ដប់ដោយផ្លូវរូងក្រំដីលោកមីខាអ៊ែលវើសិនីន មេប៉ូលីសល្បាតក្នុងទីក្រុងបានប្រាប់ទូរទស្សន៍ Mariupol កាលពីថ្ងៃកាត់ថាជនស៊ីវិលនៅ Mariupol ជាច្រើននាក់ទ្រោមទាំងកុមារផងដែរកំពុងជ្រកកោននៅរោងចក្រ Azovstal លោកបាននិយាយថាពួកគេកំពុងលាក់ខ្លួនពីការបាញ់ផ្លោងរបស់រុស្ស៊ីនិងពីទីហេនឈ្លានពីរុស្ស៊ីទីក្រុងមូស្គូបានផ្ដល់ឱសានវាទដល់អ្នកការទូតឱ្យចចាច់ដែលនិយាយថាអ្នកដែលដាក់អាវុធចោល នឹងត្រូវធានារក្សាជីវិតរបស់ពួកគេជនជាតិអ៊ុយក្រែនទាំងនោះបានច្រើនចោលសានវត្តនេះដោយដែលពួកគេបានធ្វើជាមួយនឹងអាសានវត្តពីមុនមកដែរនាយករដ្ឋមន្ត្រីក្រែនលោកដេនីសសមីហាល់បានប្តេជ្ញាក្នុងកម្មវិធី This Week របស់ទូរទស្សន៍ ABC ថាយើងនឹងប្រយុទ្ធរហូតដល់ទីបញ្ចប់ដើម្បីឈ្នះក្នុងសង្គ្រាមនេះលោកបាននិយាយថាអ៊ុយក្រែនត្រៀមខ្លួនបញ្ចប់សង្គ្រាមនេះតាមរយៈការទូតប្រសិនបើអាចធ្វើទៅបានប៉ុន្តែយើងមិនមានចេតនាចោះចាញ់ទេ រុស្ស៊ីកំពុងបន្តការប្រមានជាបន្តបន្ទាប់ទៅកាន់រដ្ឋាភិបាលលោក Joe Biden រួមទាំងការតបតប្រជាជាតិភ្លើកការមួយនៅសប្តាហ៍នេះដែលទាមទារឲ្យអាមេរិកបញ្ឈប់ការដឹកជញ្ជូនសព្វីវតទំនើបទៅឲ្យអ៊ុយក្រែនដែលអាចវាយចូលដល់ទឹកដីរុស្ស៊ីបើមិនដូច្នោះទេអាមេរិកនឹងប្រឈមផលវិបាកដែលมันអាចកើតទុកបានលិខិតតបតការទូតត្រូវបានបញ្ជូនតាមបណ្ដាញការទូតដែលនេះបាទតាមមន្ត្រីនៃប្រទេសទាំងពីរបានអះអាង លេខាធិការមិនត្រូវបានចាត់កレខាដោយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ឬមន្ត្រីរុស្ស៊ីណាទេតែមន្ត្រីម្នាក់បាននិយាយថាវាជាសញ្ញាដែលថាសាភីវុតដើមរិចបានបញ្ជូនឲ្យអ៊ុយក្រែនកន្លងមកបង្កផលប៉ះបំណួយវាក៏បានលើកឡើងដែរថារុស្ស៊ីមានការប្រួយបារម្ភអំពីការបញ្ជូនចំនួនសាភីវុតវាប្រហាតំណើបថ្មីជាផ្នែកនៃចំនួនតម្លៃ800លានដុល្លារដែលប្រធានាធិបតីអាមេរិកបានប្រកាសជួយការពីសម្រាប់មុន មន្ត្រីអាមេរិកបាននិយាយថាពាក្យសម្ដីក្នុងលិខិតតាវ៉ានេះផ្ទុកទៅដោយការគំរាមបន្ទោបបន្ទោបរួមមានការប្រហារលើក្បួនដឹកជញ្ជូនសពវិបុលនៅពេលវាចូលដល់ទឹកដីអ៊ុយក្រែនទៀតផងទោះជាយ៉ាងណាវាបានសំណូមឱ្យមានការព្រួយបារម្ភនៅស្ថានភិបិមីទីទោះយ៉ាងមិនបង្កការព្រួយបារម្ភក៏វាណូមឱ្យមានការជជែកពិភាក្សាយ៉ាងទូលំទូលាយនៅក្រុមការងារជាតិអាមេរិកនិងនៅតាមບັນដាទីភ្នាក់ងារសើបការអាមេរិក អំពីថាតើផលវិបាកមិនអាចទូទាយបាននេះអាចរួមមានការព្យាយាមវាប្រហារឬបំផ្លិចបំផ្លាញសិពាវុឌ្ឍរបស់អាមេរិកដែរឬទេក្នុងពេលវាស្ថិតក្នុងទឹកដីរបស់ប្រទេសណាមួយក្នុងអង្គការ NATO មិនពេលប្រកុលវាទៅឲ្យអញ្ញាធិអ៊ុយក្រែនសិពាវុឌ្ឍដែលលោក Biden បានអនុញ្ញាតឲ្យបញ្ជូនទៅអ៊ុយក្រែនរួមមានកំភ្លើងធំដែលសំស្របសម្រាប់សមរភូមិ Steel ផ្សេងផ្សេងនៅบណ្ដាតំបន់ទីវិលនៅដនបា កល្លាយដែលกองកម្លាំងរុស្សីកំពុងប្រមូលផ្តុំនឹងត្រៀមបាប់ប្របត្តិការសិកថ្ុំមួយនៅទីក្រុងមូស្គូអ្នកធ្វើអត្ថាធិប្បាយសារព័ត៌មានការតាមបង្កើនកាមភីនីវឲ្យវិប្រហាលលើផ្លូវថ្នល់និងផ្លូវរថភ្លើងអ៊ុយក្រែនដើម្បីបង្អាក់ការដឹកជញ្ជូនសពីបុនមកកាន់ខាងការតប្រទេសកល្លមរុស្សីបានផ្ដោតការវិប្រហាតែលើអាកាសយានដ្ឋានរេបណាហេតរាជនាសម្ពានកាមនីគមផ្លូវគោកភិជាច្រើននៅមិនទាន់បះបោតទេ កាបិតថ្ងៃសុក្រអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីរីយ៉ាកូវបាននិយាយថារុស្ស៊ីបញ្ជាក់ច្បាស់ទៅកាន់អាមេរិកនិងពលលោកទាំងលោកដទៃទៀតថាការពនប៉ងពនយឹតប្រដ្ឋបັດការសឹកហើយបង្កើនការខាត់បងលើយោធារុស្ស៊ីនឹងត្រូវរៀបរៀងក្នុងលក្ខណៈមួយលោកបានបញ្ំថានថាយានយន្ត NATO ណាដែលឆ្លងចូលទឹកដីអ៊ុយក្រែននឹងត្រូវមើលឃើញថាជាគោលដៅយោធាស្របច្បាប់ ព <Gãi> ័ត <t> ម <giống Dutch Administration> ានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានចម្រាបជូននៅពេលនេះចាប់តាមបណ្ដាញ